Lúc nãy niên kinh nhà chia tí mệt trầy, tì krong Bangkok công phung tại phương thị lạc khăn bóng phót mình thọ lọc miến, khăn ông rời dạy phê lpì tu sử vót, khăn nạ bảo bọn bóng hô tức mình toàn miến. Tì krong Bangkok bảo tế thầy, bàn bảo chôm nâng phương thị lạc khăn bóng phót, đài mình thọ lọc miến khăn ông rời dạy phê lpì tu sử vót này. Đài bàn chập hạt đàm ca lpì lửng nghít ngay ổng kia, tì bảo mùi khai kinh nhà, nâng bàn thơ ở miến ca bạc bọn, លើប្រព័ន្ធបង្ហូរទឹកសំខាន់ៗក្នុងរដ្ឋធានីនេះនេះបើតាមអភិបាលក្រុងលោកឆាឆាត់ស៊ីទីផុនបានបញ្ជាក់កាលពីថ្ងៃពុធទី7ខែកញ្ញារដ្ឋបាលក្រុងបាងកក MBA និងនាយកដ្ឋានធារាសាស្ត្រ OID កំពុងតែប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីបង្ហូរទឹកចេញពីផ្លូវក្នុងក្រុងប៉ុន្តែកម្ពស់ទឹកខ្ពស់នៅទូទាំងប្រឡាយសំខាន់ៗ ធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងទាំងនេះជួបភាពលំបាកជាខ្លាំងដោយសារមានភ្លៀងធ្លាក់ច្រើននៅថ្ងៃប្រហ័សទី8ខែកញ្ញាសាធារណជនត្រូវបានណែនាំឲ្យរៀបចំផែនការធ្វើដំណើរឲ្យបានរៀបរយលោកឆាឆាតបានជំរុញឲ្យអ្នកបើកបរយានយន្តតាមដានព្យាករណ៍អាកាសធាតុក៏ដូចជារបាយការណ៍ទឹកជំនន់និងស្ថានភាពចរាចរណ៍លោកបានបន្តទៀតថា ភាពយឺតយ៉ាវនៅក្នុងការរៀបចំផែនការបានបណ្ដាលឲ្យអ្នកបើកបរយានយន្តជាច្រើនជាប់គាំងនៅក្នុងតំបន់លិចទឹកសំបីតែរថយន្តយោធាដែលដាក់ពង្រីដើម្បីជួយជន់រងគ្រោះដោយទឹកជំនន់ក៏មិនអាចចូលទៅជួយពួកគេបានទាន់ពេលដែរមេរៀនទាំងនេះត្រូវបានរៀនហើយយើងសង្ឃឹមថានឹងធ្វើឲ្យមានការឆ្លើយតបរបស់យើងកាន់តែប្រសើរឡើង យោងទៅតាមមជ្ឈមណ្ឌលគ្រប់គ្រងនិងកាត់បន្ថយទឹកជំនន់របស់ MBA បានឲ្យដឹងថាយ៉ាងហោចណាស់ទីតាំងចំនួន17នៅក្នុងទីក្រុងបាងកកត្រូវបានជន់លិចចាប់តាំងពីយប់ថ្ងៃអង្គាររហូតដល់ថ្ងៃពុធដោយឡែកកាលពីយប់ថ្ងៃអង្គារទឹកជំនន់បានធ្វើឲ្យមានការកកស្ទះចរាចរណ៍នៅឯផ្នែកខ្លះនៃទីក្រុងផងដែរជុំវិញពីបញ្ហានេះលោកឆាឆាតបានលើកឡើងថា នាយកដ្ឋានអនុញ្ញាតឲ្យMBA ប្រើម៉ាស៊ីនបូមទឹកចំនួនរបស់ខ្លួនចំនួន21គ្រឿងដើម្បីបង្ហូរទឹកចេញពីតំបន់ដែលមានចំនួនទឹកភ្លៀងខ្លាំងប្រជាពលរដ្ឋដែលរស់នៅក្នុងទីក្រុងបាងខេងផាត្រាវដួងមួងនិងទីក្រុងឆាតទុចៈត្រូវបានណែនាំឲ្យរក្សាការប្រុងប្រយ័ត្នខណៈពេលដែលមានទឹកភ្លៀងធ្លាក់កាន់តែច្រើនលោកឧត្តមសេនីយ៍ប្រវិតវងសុវណ្ណ ដែលមានតួនាទីជាប្រធានមជ្ឈមណ្ឌលបញ្ជាទឹកជាតិNWCC បានដែលណែនាំទៅដល់ភ្នាក់ងារទាំងអស់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់NWCC ចាត់វិធានការយ៉ាងពេញទំហឹងក្នុងការបញ្ជាទឹកជំនន់ពីទីក្រុងបាងកកនិងខេត្តផ្សេងៗនិងធានានូវវិធានការឆ្លើយតបទឹកជំនន់ភ្លាមៗ